បាទជំរាបសួរបងប្អូនអរគ្នានេះគឺជាបច្ចេកទេសប្រើ casting សម្រាប់លេងត្រីធំមួយក្បាច់ទៀតដែលខ្ញុំចង់ចែករំលែកជូនបងប្អូនគឺការលើកចុងដងឡើងដើម្បីស្រួលគ្រប់គ្រងខ្សែនៅពេលដែលត្រីឆ្ដោខាំនុយDale. Kasih dong ya, nonton deh. Wah, wah, coba mau bayar, tunggu, oh my god, wow, wah, oh my god, din, coba, itu, coba, no, oh, ini, hahaha,អញ្ចឹងបងប្អូននៅពេលដែលត្រីដៀបត្រីឆ្ដោខំនុយខ្ញុំច្រើនតែលើកចុងដងឡើងទាំងម៉ាស៊ីនក្រោមទាំងម៉ាស៊ីនលើតាមពិតឈុត spinning ក៏ខ្ញុំលេងបែបនេះដែរអញ្ចឹងនៅពេលដែលត្រីដៀបត្រីឆ្ដោខំនុយគឺខ្ញុំលើកចុងដងឡើងឬក៏ពេលខ្លះទាញចុងដងមកក្រោយក៏បានដែរគឺខ្ញុំធ្វើបែបនេះវាមានផលប្រយោជន៍3បងប្អូនគឺនៅពេលដែលយើងលើកចុងដងឡើងឬក៏ទាញចុងដងមកក្រោយអញ្ចឹងគឺវាធ្វើឲ្យរាងតឹងខ្សែដើម្បីកុំឲ្យត្រីប្រឡែងនុយវិញបងប្អូនដែលតាមដានវីដេអូមុនបងប្អូនដឹងហើយថាត្រីដៀបត្រីឆ្ដោនេះនៅពេលដែលវាគប់ខាំនុយហើយបើសិនជាយើងធូរខ្សែយើងធ្វើឲ្យធូរខ្សែភាគច្រើនគឺវាប្រឡែងនុយវិញដោយសារត្រីដៀបឆ្ដោនេះវាស៊ីនុយរស់ហើយនៅពេលដែលយើងបន្តឹងខ្សែអញ្ចឹងគឺវាប្រឹងលាបនុយបន្ថែមភ្លាមហើយផលប្រយោជន៍ទី2នៃការបន្តឹងខ្សែដោយការលើកចុងដងឬទាញចុងដងមកក្រោយបែបនេះគឺវាធ្វើឲ្យយើងមើលឃើញខ្សែរត់ទៅខាងណាបងប្អូនដើម្បីយើងវាត់ទៅឲ្យចំគោលដៅល្អបានន័យថាយើងវាត់ទៅកុំឲ្យធូរខ្សែឧទាហរណ៍បើសិនជាត្រីទាញទៅខាងឆ្វេងហើយយើងអុកទៅខាងឆ្វេងដែរវានឹងធូរខ្សែហើយផ្លែរបស់យើងធ្វើត្រីមិនបានល្អទេបងប្អូនជាទូទៅគឺយើងព្យាយាមវាត់បញ្ច្រាស់បងប្អូនហើយផលប្រយោជន៍ទី3នៃការលើកចុងដងឬទាញចុងដងមកក្រោយដើម្បីបន្តឹងខ្សែបែបនេះគឺដើម្បីឲ្យយើងដឹងថាត្រីទាញខ្សែទៅអស់ប្រវែងប្រមាណដើម្បីឲ្យយើងខាខ្សែចូលម៉ាស៊ីនវិញឲ្យបានត្រឹមត្រូវនៅពេលដែលយើងវាត់ត្រីដើម្បីឲ្យយើងវាត់ទៅវាមានកម្លាំងផ្លែរបស់យើងអាចធ្វើមាត់ត្រីបានល្អបងប្អូនដឹងហើយថាបើសិនជាយើងវាត់ធូរខ្សែជាពិសេសជាមួយដង casting ឬដងខ្លីចឹងទៀតគឺយើងវាត់ទៅអាចនឹងមិនជាប់ត្រីល្អនោះទេអញ្ចឹងសង្ឃឹមថាបទពិសោធន៍នេះអាចជួយបានខ្លះទៀតដល់បងប្អូនដៃថ្មីហើយបើសិនជាបងប្អូននៅមានសំណួរបងប្អូនអាចឆាតមកសួរក៏បានឬក៏បងប្អូនអាច comment ខាងក្រោមវីដេអូនេះក៏បានខ្ញុំបាទរីករាយនឹងចែករំលែកនិងជួយបងប្អូនហើយនៅក្នុងវីដេអូនេះគឺខ្ញុំប្រើផ្លែដេអន្ទង់ប្រវែងមួយទឹកមួយហើយនឹងខ្សែត្រី X9 បងប្អូនអញ្ចឹងសូមអញ្ជើញបងប្អូនពិនិត្យមើលវីដេអូនៃការយកត្រីឆ្ដោជាង3គីឡូនេះម្ដងទៀត
Tui khlang khlang men casting trâu đây này cái lỗ thôn nữa này rồi wow cọt trắng trên này nhá ô này bay lực này thùng rồi. Oh my god. Wow. Đó. Wow. Đó. Oh my god. Đó. Trời mình tung trời đi mà tung đó thôi bay lên thấy này sao nào em ha emជំរាបសួរបងប្អូនអរគ្នានេះគឺជាផ្លែដេនទុងមួយកង់ដែលមានប្រសិទ្ធភាពខ្ពស់ហើយដែលខ្ញុំចូលចិត្តប្រើអញ្ចឹងសម្រាប់បងប្អូនដែលលេងត្រីឌៀបឆ្ដោត្រីមិនសូវខំឬក៏យកត្រីជាប់មិនសូវល្អត្រីរបូតទៅវិញអញ្ចឹងបងប្អូនអាចសាកល្បងប្រើផ្លែទាំងអស់នេះបានផ្លែដេនទុងនេះមាន3ខ្នាតបងប្អូនគឺយើងមានប្រវែង8ហ៊ុននៅដៃខ្ញុំនេះហើយវាសម្រាប់ប្រើជាមួយនុយអន្ទង់ប៉ុនម្រាមដៃប៉ុនកូនដៃផ្លែនេះសម្រាប់យកត្រីឌៀបពីវាខំឡើងដល់ឆ្ដោ3 4គីឡូបងប្អូនហើយត្រីរ៉ស់ក៏អាចយកបានផងដែរហើយផ្លែអន្ទង់8ហ៊ុននេះហើយបងប្អូនដែលខ្ញុំយកត្រីច្រើនមែនទែននៅបឹងទន្លេសាបឆ្នាំនេះទាំងត្រីឌៀបត្រីឆ្ដោនិងត្រីរ៉ស់ធំអញ្ចឹងចំណុចពិសេសរបស់ផ្លែបបកនៅហាងសន្ទូចផលិតវិស័យគឺផ្លែភាគច្រើនគឺត្រូវបានធ្វើពីរសខ្មៅឬដែកខ្មៅឬដែកច្រេះបងប្អូនអញ្ចឹងដូចបងប្អូនធ្លាប់ដឹងមកហើយថារសខ្មៅឬដែកច្រេះគឺវាមុតស្អិតហើយវារឹងខ្លាំងណាស់ហើយតលជាងបត់ពិសោធន៍ខ្ពស់ទើបអាចធ្វើផ្លែបែបនេះបានចំណុចពិសេសមួយទៀតរបស់ដែកខ្មៅឬដែកច្រេះបងប្អូនគឺវាធ្វើឲ្យត្រីខំឆាប់ចូលដោយសារពណ៌វារាងកម្មៅអញ្ចឹងត្រីមើលឃើញបងប្អូនជាទូទៅត្រីឌៀបត្រីឆ្ដោនៅទីតាំងដែលមានទឹករីកថ្លាអញ្ចឹងបើសិនជាផ្លែយើងសភ្លឺចាំងខ្លាំងពេកអញ្ចឹងត្រីឆ្ដោត្រីឌៀបគិតថាវាជាថ្មងរបស់ត្រីដណ្ដែងដែលវាតែងគប់ស៊ីអញ្ចឹងវាគប់បញ្ជៀសមិនឲ្យត្រូវផ្លែទេបងប្អូនពីព្រោះវាខ្លាចគ្រោះថ្នាក់ដែរហើយនេះជាចម្លើយជូនបងប្អូនដែលតែងសួរខ្ញុំថាហេតុអីត្រីខំមិនឲ្យចូលឬមិនឲ្យដល់ផ្លែអញ្ចឹងចម្លើយគឺវាខ្លះមិនមែនដោយសារត្រីទេបងប្អូនប៉ុន្តែដោយសារសម្ភារៈរបស់យើងគឺវាមានបញ្ហាហើយនេះដែកខ្មៅបងប្អូនប៉ុន្តែដោយសារយើងទើបធ្វើហើយអញ្ចឹងទៅវាភ្លឺរលោងប៉ុន្តែយើងប្រើហើយម្ដងវាឡើងស្នឹមកម្ៅហើយគុណវិបត្តិរបស់ផ្លែដែកខ្មៅគឺទី1វារឹងខ្លាំងហើយពិបាកក្នុងការពុតអញ្ចឹងវាទាមទារជាងដែលមានបទពិសោធន៍ខ្លាំងជាងប្រកែទើបអាចធ្វើបានបងប្អូនផ្លែដែកខ្មៅនេះគឺពិបាកធ្វើខ្លាំងណាស់អញ្ចឹងហើយទើបមានជាងមិនច្រើនទេដែលគាត់ចេះធ្វើផ្លែពីដែកខ្មៅឬដែកច្រេះបញ្ជាក់បងប្អូនដែកខ្មៅគឺដែកច្រេះមិនមែនដែកសលុតឲ្យខ្មៅនោះទេហើយគុណវិបត្តិមួយទៀតនោះគឺវាមានជាតិដែកច្រើនជាតិដែកនេះហើយដែលធ្វើឲ្យវារឹងខ្លាំងបងប្អូនប៉ុន្តែជាតិដែកនេះក៏ធ្វើឲ្យវាឆាប់ច្រេះផងដែរអញ្ចឹងដើម្បីកុំឲ្យវាឡើងច្រេះក្រាមដែលខូចសរសៃដែកឬសាច់ដែកផ្លែអញ្ចឹងពេលយើងប្រើហើយយើងគួរតែទុកនៅកន្លែងស្ងួតឬយើងដាក់ប្រេងហើយនេះគឺជាផ្លែដេនទុងខ្នាតកណ្ដាលប្រវែង9ហ៊ុនកន្លះនេះសម្រាប់យកត្រី3 4ខាំឬកន្លះគីឡូឡើងដល់6 7គីឡូបងប្អូនចំណែកថ្នាក់វិញស្អាតមែនទេបងប្អូនថ្នាក់នេះធ្វើត្រីចូលហើយមិនងាយរួចទេដោយសារថ្នាក់មូលបែបនេះគឺវាជួយទប់ត្រីហើយមួយទៀតថ្នាក់បែបនេះគឺទាមទារការផលិតដោយចិត្តចង់ហើយចំណាយពេលយូរទើបអាចធ្វើបានប្រហែលជា4 5ឆ្នាំមុនហាងសន្ទូចផលិតផ្សេងក៏ធ្វើផ្លែបបកថ្នាក់រៀងចុចផងដែរប៉ុន្តែដោយសារបន្ទាប់ពីការធ្វើតេស្តជាមួយនឹងត្រីឆ្ដោធំនៅស្ទឹងត្រែងយើងឃើញថាថ្នាក់ចុចកម្លាំងខ្សោយហើយទើបយើងអាប់ដេតយើងកែទៅថ្នាក់
មូលបែបនេះថ្នាក់កោងបែបនេះហើយវាធ្វើឲ្យកម្លាំងធំជាងមុនហើយត្រីមិនងាយរួចទេបងប្អូននៅពេលបត់ចូលហើយប៉ុន្តែត្រូវការចិត្តចង់និងចំណាយពេលយូរណាស់បងប្អូនទាំងអស់តែធ្វើបានមួយគ្រាប់នោះចំណែកងាងវិញគឺសាច់ក្រាស់ស្រួចហើយវែងដែលវាជួយទប់មិនឲ្យត្រីរួចចេញទៅវិញចំណែកមុខវិញបងប្អូនគឺមុតស្រួចខ្លាំងណាស់ដែលវាជួយសម្រួលដល់បងប្អូនដែលប្រើដងទុនឬដងខ្លីដូចជាដង casting ជាដើមក៏អាចវត្តត្រីធ្លុះត្រីឆ្ដោធ្លុះហើយអាចយកត្រីធំៗបានមកដែរហើយជាក់ស្ដែងបងប្អូនធ្លាប់ឃើញខ្ញុំប្រើហើយគឺដង casting ដងខ្លីៗទេប៉ុន្តែយកត្រីឆ្ដោធំណាស់ហើយពេលខ្លះគឺវត្តតែបន្តិចទេបងប្អូនឬក៏ពេលខ្លះយើងគ្រាន់តែទប់ដងទេប៉ុន្តែដោយសារមុខផ្លែស្រួយគឺវាអាចជួយចាក់ទម្លុះមាត់ត្រីបានផងដែរហើយផ្លែដែលអន្ទង់ខ្នាតកណ្ដាលប្រវែង9ហ៊ុនកន្លះនេះគឺសម្រាប់ប្រើជាមួយនុយអន្ទង់ធំជាងមេដៃបន្តិចឬក៏តូចជាងមេជើងបន្តិចបងប្អូនបញ្ជាក់បងប្អូនការប្រើទំហំផ្លែឲ្យស៊ីជាមួយនឹងទំហំនុយគឺជារឿងសំខាន់ខ្លាំងណាស់បងប្អូនបើមិនអញ្ចឹងយើងវត្តត្រីមិនជាប់ល្អទេហើយនេះគឺជាផ្លែដែលអន្ទង់ខ្នាតធំជាងគេគឺប្រវែង1 តឹក 1បាទនេះ1 តឹក 1 ហ៊ុនបងប្អូនផ្លែនេះសម្រាប់ប្រើជាមួយនុយអន្ទង់ប៉ុនមេជើងឬតូចជាងមេជើងបន្តិចសម្រាប់លេងត្រី1 គីឡូឡើងដល់10 គីឡូលើសបងប្អូនបញ្ជាក់បងប្អូនផ្លែអន្ទង់ខ្នាតធំនិងខ្នាតកណ្ដាលក៏អាចប្រើជាមួយនុយអន្ទង់បត់បានផងដែរបញ្ជាក់បងប្អូនផ្លែដែលអន្ទង់ក៏អាចប្រើជាមួយនុយវែងដូចជានុយថ្លែននុយបង្គាយនុយត្រីបានផងដែរអញ្ចឹងសម្រាប់បងប្អូនដែលកំពុងតែលេងត្រីដៀបឆ្ដោមិនសូវជោគជ័យហើយបងប្អូនមានបញ្ហាជាមួយនឹងការវត្តត្រីមិនសូវចូលមិនសូវជាប់ល្អឬក៏របូរត្រីទៅវិញបងប្អូនអាចសាកប្រើផ្លែរបស់ហាងសន្ទុយ Planet Fishing បានហាងសន្ទុយ Planet Fishing មានទីតាំងនៅចំកណ្ដាលក្រុងសៀមរាបហើយហាងសន្ទុយ Planet Fishing មានលក់បោះដុំនិងលក់រាយសម្ភារៈសន្ទុយល្អៗជាច្រើនប្រភេទហាងសន្ទុយ Planet Fishing ក៏អាចផ្ញើជូនបងប្អូនដល់គ្រប់ខេត្តក្រុងបានផងដែរជាមួយនឹងការវេចខ្ចប់ដែលមានស្តង់ដារល្អជាងគេដោយហាងសន្ទុយ Planet Fishing ប្រើទីបសម្រាប់វេចខ្ចប់ដងបបកដើម្បីកុំឲ្យមានការប្រេះស្រាំឬបាក់បែកនៅតាមផ្លូវហើយសម្រាប់បងប្អូនដៃថ្មីដែលទើបរៀនលេងហាងសន្ទុយ Planet Fishing អាចជួយប្រឹក្សាជួយណែនាំសម្ភារៈល្អៗឬក៏អាចជួយដំឡើងសម្ភារៈឲ្យត្រូវស្តង់ដារងាយស្រួលប្រើហើយលេងឆាប់បានផលផងដែរអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការសម្ភារៈសន្ទុយល្អៗឬសម្រាប់បងប្អូនដែលមានចម្ងល់ទាក់ទងនឹងការស្ទូចត្រីបបកត្រីបងប្អូនអាចឆាតមក page Planet Fishing Tackle Shop ឬក៏បងប្អូនអាចទាក់ទងមកតាម Telegram លេខ 0869997217 បានផងដែរ